យើងប្រើប្រាស់ infinitive ពាក្យ stop នេះគឺមានន័យថាត្រូវបានប្រើប្រាស់ជាមួយនឹងអត្ថន័យថា cease doing something else in order to គឺមានន័យថាឈប់ណាឈប់ធ្វើរឿងអីមួយផ្សេងទៀតដើម្បីអីមួយណាដើម្បីមានន័យថា stop plus to infinity នោះគឺមានន័យថាឈប់ដើម្បីធ្វើរឿងអីមួយបាទ he stopped to talk to her a few minutes ណា he stopped to talk to her a few minutes គាត់នឹងឈប់ណាឈប់ដើម្បីនិយាយទៅកាន់នាងពី3នាទីណា stop នេះហេតុអីយើងដល់ verb ដោយសារវាជា past tense ណា past tense គឺបងប្អូនរៀនចំណាំថាព្យញ្ជនៈស្រៈព្យញ្ជនៈអញ្ចឹងគេ double consonant ខាងចុងណា he stopped to talk to her a few minutes គាត់ឈប់នឹងឈប់និយាយណាឈប់ដើម្បីនិយាយជាមួយនឹងគាត់នឹងពី3នាទីបើកម៉ូតូបើកអញ្ចឹងទៅឃើញគាត់ឈប់ហើយឈរនិយាយគ្នានេះឈប់ឃើញគាត់ឈប់ម៉ូតូដើម្បីធ្វើអីគឺដើម្បីនិយាយគ្នាសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយករបៀបក្នុងការប្រើប្រាស់ពាក្យទាំងអស់នេះហើយពាក្យទាំងអស់នេះគឺកាលណាគេប្រើជាមួយ to infinitive វាមានន័យផ្សេងពាក្យ try ប្រើជាមួយ to infinitive មានន័យផ្សេងចឹងទៅ try plus gerund មានន័យផ្សេងចឹងទៅ stop plus gerund មានន័យផ្សេងចឹងទៅ stop plus to infinitive មានន័យផ្សេងចឹងទៅអញ្ចឹងបងប្អូនចង់ដឹងថាតើ try plus to try plus gerund stop plus gerund stop plus to infinitive នឹងខុសគ្នាមិនបងប្អូនមកមើលខ្លឹមសារវីដេអូបាទអូខេអញ្ចឹងវាយើងរៀនទី1គឺពាក្យ forget ណា forget នេះគឺមានន័យថាម៉េច with forget the infinitive is used with the meaning fail to remember ណាមានន័យថាជាមួយនឹងការប្រើប្រាស់ពាក្យ forget ហ្នឹងគឺជាការប្រើប្រាស់ជាមួយនឹង to infinitive ហ្នឹងគឺត្រូវបានប្រើប្រាស់ដែលមានន័យថា fail to remember គឺអត់ចងចាំណាគឺអត់ចាំណាចឹងទម្រង់របស់វាបងប្អូនមើលទម្រង់របស់វាគឺ forget plus to infinitive ឧទាហរណ៍ថា I'm afraid he will forget to ឃើញបងប្អូនឃើញពាក្យ forget to write home ណា I'm afraid he will forget to write home ខ្ញុំខ្លាចតែគាត់នឹងភ្លេចណាភ្លេចសរសេរអាសភៅហ្នឹងពាក្យ home ហ្នឹងសភៅវាក្រាស់ពាក្យសភៅហ្នឹងណា home ហ្នឹងវាក្រាស់អូខ្ញុំខ្លាចតែគាត់នឹងផ្លេចសេសភៅទេមកទៅអញ្ចឹងឃើញបងប្អូន forget plus to infinitive មានន័យថា fail to remember មានន័យថាវាអត់ចាំណាបាទ Don't forget to lock the door as you are out ណា Don't forget to lock the door as you are out ណាប្រែថាម៉េចកុំភ្លេចចាក់សោទ្វារនៅពេលដែលឯងចេញទៅក្រៅ as នឹងប្រែថានៅពេលឬក៏ខណៈកុំភ្លេចចាក់សោទ្វារអញ្ចឹងគេប្រើពាក្យ forget to ប្រែថា fail to remember ណាមានន័យថាអត់ចងចាំមានន័យថាកុំភ្លេចបាទមួយទៀត forget មួយទៀតគឺ forget ហ្នឹង the gerund is used with the meaning the memory of ណា with forget the gerund is used with the meaning the memory of មានន័យថាការប្រើប្រាស់ forget ជាមួយនឹង gerund គឺគេប្រើប្រាស់ដែលមានន័យថា the memory of ខាងដើមគឺអត់ចងចាំណាអានេះគឺ memory of ប្រែថាបំភ្លេចវិញណាអញ្ចឹង forget plus gerund យើងប្រែថាបំភ្លេចណាបាទអញ្ចឹង forget plus gerund ឧទាហរណ៍ថា I shall never forget visiting Angkor Wat Temple for the first time ណា I shall never forget visiting Angkor Wat Temple for the first time ខ្ញុំនឹងមិនបំភ្លេចណានឹងមិនបំភ្លេចមកអីគេទស្សនាប្រាសាទអង្គរវត្តជាលើកដំបូងទៀតទេណាគឺគាត់នឹងមិនបំភ្លេចអនុស្សាវរីយ៍ដែលគាត់មកណា I shall never forget visiting Angkor Wat Temple for the first time បាទពាក្យទី3បងប្អូនពាក្យទី3គឺការប្រើប្រាស់ពាក្យ stop នេះគឺ with stop the infinitive is used with the meaning cease doing something else in order to ណា with stop នេះ the infinitive is used with the meaning cease doing something else in order to យើងប្រើប្រាស់ infinitive ពាក្យ stop នេះគឺមានន័យថាត្រូវបានប្រើប្រាស់ជាមួយនឹងអត្ថន័យថា cease doing something else in order to គឺមានន័យថាឈប់ណាឈប់ធ្វើរឿងអីមួយផ្សេងទៀតដើម្បីអីមួយណាដើម្បីមានន័យថា
stop plus to infinitive នោះគឺមានន័យថាឈប់ដើម្បីធ្វើរឿងអីមួយបាទឧទាហរណ៍ថាអូខេបងប្អូនមើលទម្រង់វា stop plus to infinitive ឧទាហរណ៍ថា he stopped to talk to her a few minutes ណា he stopped to talk to her a few minutes គាត់នឹងឈប់ណាឈប់ដើម្បីនិយាយទៅកាន់នាងពី3នាទីណា stop នេះហេតុអីយើងដល់ verb ដោយសារវាជា past tense ណា past tense គឺបងប្អូនរៀនចំណាំថាព្យញ្ជនៈស្រៈព្យញ្ជនៈអញ្ចឹងគេ double consonant ខាងចុងណា he stopped to talk to her a few minutes គាត់ឈប់នឹងឈប់និយាយណាឈប់ដើម្បីនិយាយជាមួយនឹងគាត់នឹងពី3នាទីបើកម៉ូតូបើកអញ្ចឹងទៅឃើញគាត់ឈប់ឲ្យឈរនិយាយគ្នានេះឈប់ឃើញគាត់ឈប់ម៉ូតូដើម្បីធ្វើអីគឺដើម្បីនិយាយគ្នាអញ្ចឹងបងប្អូនចំណាំថាកាលណា stop plus to infinitive មានន័យថាសកម្មភាពគេឈប់ដើម្បីធ្វើអីមួយណាឈប់មួយផ្លែតដើម្បីផឹកទឹកអញ្ចឹងធ្វើការហត់ឈប់ធ្វើការទៅផឹកទឹកអញ្ចឹងទៅអាហ្នឹងគឺគេប្រើពាក្យ stop plus to infinitive តោះណាបងប្អូនបាទចំណុចមួយទៀតគឺ stop ដែរបងប្អូន with stop the gerund is used with the meaning discontinue doing something ណា with stop the gerund is used with the meaning discontinue doing something stop ដែលជា gerund ហ្នឹងគឺត្រូវបានប្រើប្រាស់ជាមួយនឹងអត្ថន័យថាឈប់បន្តធ្វើរឿងអីមួយអញ្ចឹងបងប្អូនចំណាំថាកាលណាគេប្រើ stop plus gerund គឺ stop verb ing បន្ទាប់មកវាបន្ទាប់ពី stop ហើយ plus gerund ឬក៏ verb ing នេះគេប្រើនៅក្នុងលក្ខខណ្ឌមួយគឺដើម្បីអីគេដើម្បីរឿងហ្នឹងវាស្មើនឹង give up បោះបង់អត់ធ្វើអីមួយណាបាទអញ្ចឹងតម្រង់មកវា stop plus gerund ឧទាហរណ៍ថា he stopped smoking and drinking a year ago ណា he stopped smoking and drinking a year ago គាត់នឹងគឺឈប់ជក់បរិយឈប់ជក់ឈប់ផឹកនិយាយមកថាឈប់ជក់ឈប់ផឹកហ្នឹងគឺមួយឆ្នាំកន្លងទៅហើយឃើញមិនសកម្មភាពរបស់គាត់យ៉ាងម៉េចគឺ give up ណា give up drinking give up smoking គឺគាត់បោះបង់ការជក់បរិយបោះបង់ការផឹកចោលហើយអញ្ចឹង stop plus gerund មានន័យថាឈប់ណាឈប់បន្តសកម្មភាពអីមួយបាទពាក្យទី5គឺពាក្យ try បងប្អូន try នេះគឺមានន័យថាម៉េច we try the infinitive is used with the meaning to make an attempt ណា we try the infinitive is used with the meaning to make an attempt កាលណាបងប្អូននិយាយពាក្យ try គឺ try plus to infinitive ស្មើនឹងពាក្យថាព្យាយាម to make an attempt គឺព្យាយាមបាទចឹង try plus to infinitive ឧទាហរណ៍ he will try to meet us at 7 o'clock he will try to meet us at 7 o'clock គាត់នឹងព្យាយាមណាព្យាយាមចូលជួបឬក៏ព្យាយាមជួបយើងនៅម៉ោង7ណានៅម៉ោង7គាត់ព្យាយាមឃើញ to make an attempt ព្យាយាមជួបបាទមួយទៀត try plus gerund ណា we try the gerund is used with the meaning to make an experiment ណាអញ្ចឹងកាលណា try plus gerund គឺស្មើនឹងសាកល្បងឬក៏ពិសោធន៍ឬក៏ភ្លក្សកាលណាគេប្រើពាក្យថា try plus gerund មានន័យថាពិសោធន៍សាកល្បងបាទអញ្ចឹង try plus to infinitive ឧទាហរណ៍ have you never tried cooking meat in wine instead of water have you never tried cooking meat in wine instead of water មានន័យថាបងឯងដែលធ្លាប់សាកល្បងឃើញណាធ្លាប់សាកល្បងធ្វើម្ហូបសាច់ហ្នឹងជាមួយស្រាជំនួសឲ្យទឹកអត់មានន័យថាបងឯងធ្លាប់យកស្រាយកសាច់ហ្នឹងធ្វើម្ហូបជាមួយនឹងស្រាជំនួសទឹកអត់ធ្លាប់អត់ឬក៏សាកល្បងធ្លាប់សាកល្បងអញ្ចឹង try plus gerund មានន័យថាសាកល្បងបាទ she tries writing a letter in English ណា she tries writing a letter in English អ្នកហ្នឹងគឺសាកល្បងសរសេរលិខិតជាភាសាអង់គ្លេសឃើញគេប្រើពាក្យ try plus gerund ប្រែថាសាកល្បងនេះភាពខុសគ្នារវាង try plus to infinitive try plus gerund stop plus gerund stop plus to infinitive មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយៗ